ប៉ាម៉ាក់លែងលះគ្នា កូនមានអារម្មណ៍មិនកក់ក្ដៅតើប៉ាម៉ាក់គិតដូចម្ដេចជំរាបសួរប៉ាម៉ាក់ទាំងអស់គ្នាជួបជាមួយខ្ញុំនៅប្រធានបទថ្មីតាក់ទងជាមួយស្ថានភាពមួយដែលប៉ាម៉ាក់មួយចំនួនមិនចង់ជួបទេប៉ុន្តែស្ថានភាពនោះនៅពេលដែលវាមកដល់គឺយើងត្រូវតែជួបហើយត្រូវតែប្រឈមមុខគឺការលែងលះគ្នារបស់ប៉ាម៉ាក់ហើយយើងមានកូនកូនតូចកូនធំទៅតាមស្ថានភាពនិងពេលវេលានៃការលែងលះតើនៅពេលដែលប៉ាម៉ាក់លែងលះគ្នាទៅបង្កទៅជាបញ្ហាមួយដែលកូនកូនអាចមានអារម្មណ៍នឹងមិនកក់ក្ដៅតើប៉ាម៉ាក់គិតដូចម្ដេចសម្រាប់ខ្ញុំប្រធានបទនេះរៀងរសើបបន្តិចប៉ុន្តែខ្ញុំចង់និយាយអំពីការគិតរបស់ប៉ាម៉ាក់ដើម្បីធានាថាកូនកូនអាចទទួលបាននៅការថែទាំក៏ដូចជាភាពកក់ក្ដៅបានសមរម្យខ្ញុំសូមចោទសួរទៅប៉ាម៉ាក់ថាមុននឹងប៉ាម៉ាក់លែងលះគ្នាតើប៉ាម៉ាក់មានចំនួនជាមួយគ្នាកម្រិតណាតើកូនទទួលបានសម្ពាធផ្លូវចិត្តតាមរយៈការរស់នៅមិនចុះសម្រុងគ្នារាប់ឆ្នាំរបស់ប៉ាម៉ាក់នឹងកម្រិតណាបើសិនជាប៉ាម៉ាក់ដឹងថាកន្លងមកប៉ាម៉ាក់មានការមិនចុះសម្រុងគ្នាច្រើនឆ្លោះគ្នាច្រើននៅផ្ទះហើយការធ្វើបែបនោះធ្វើឲ្យកូនមានសម្ពាធផ្លូវចិត្តរួចជាស្រេចហើយអញ្ចឹងការលែងលះគឺជាឱកាសមួយដែលប៉ាម៉ាក់អាចយកអានឹងយកទៅជជែកជាមួយកូនខាងប៉ាក៏បានខាងម៉ាក់ក៏បានក្នុងការជជែកជាមួយកូនថាប៉ាម៉ាក់ស្រឡាញ់កូនហើយប៉ាម៉ាក់ចង់នៅតែកូនមានអារម្មណ៍កក់ក្ដៅទៅដែរដូច្នេះប៉ាម៉ាក់អាចថាការដែលប៉ាម៉ាក់លែងគ្នាអាចនឹងអាចនឹងកាត់បន្ថយការមិនចុះសម្រុងគ្នាហើយនឹងមិនមានចំនួនជាមួយគ្នាទៀតទេនៅផ្ទះអញ្ចឹងនៅពេលនោះកូនអាចនឹងស្រាក់សានអារម្មណ៍មួយវិញបានអញ្ចឹងប៉ាម៉ាក់ត្រូវលើកករណីនេះមកនិយាយថាជាហេតុផលមួយដែរដែលប៉ាម៉ាក់លែងលះគ្នាហើយកូនត្រូវតែទទួលយកចំណុចនោះឲ្យបានព្យាយាមពន្យល់គាត់ម្ដងជាពីរដងទី2តើប៉ាម៉ាក់មានផ្ដល់ពេលវេលាឲ្យកូនដែរឬទេអញ្ចឹងក្រោយពេលលែងលះគ្នាកាលពីនៅជាមួយគ្នាប៉ាម៉ាក់ចំណាយពេលជាមួយកូនក្រោយលែងលះគ្នាប៉ាម៉ាក់ត្រូវតែចំណាយពេលជាមួយកូនអាចនឹងច្រើនជាងការពេលប៉ាម៉ាក់នៅជាមួយគ្នាទៀតអញ្ចឹងបើសិនជាកាតព្វកិច្ចនៃការមើលថែកូនហ្នឹងគឺមានទាំងរវាងម្ដាយនិងឪពុកអញ្ចឹងម្ដាយក៏ត្រូវចំណាយពេលជាមួយកូនឪពុកក៏ត្រូវចំណាយពេលជាមួយកូនទៅតាមពេលវេលាដែលព្រមព្រៀងរៀងៗខ្លួននេះគឺជាអ្វីដែលប៉ាម៉ាក់អាចចោទជាសំណួរបានហើយត្រូវតែពន្យល់ឲ្យកូនឲ្យយល់អំពីស្ថានភាពបែបនេះហើយកុំឲ្យកូនគាត់មានអារម្មណ៍ថាការដែលប៉ាម៉ាក់លែងលះគ្នាគឺកូនអត់សប្បាយបន្ថែមពីលើនេះទៀតប៉ាម៉ាក់ត្រូវតែត្រៀមចិត្តត្រៀមកាយកូននៅក្នុងការប្រឈមជាមួយស្ថានភាពសង្គមមួយដែលសង្គមអាចថានិយាយឌឺដងមកលើកូនរបស់យើងបាទអញ្ចឹងត្រូវប្រាប់កូនឲ្យគាត់មានភាពខ្លាំងនៅក្នុងចិត្តឲ្យគាត់ដឹងថាការដែលប៉ាម៉ាក់លែងគ្នាមិនមែនជាបញ្ហាដែលដាក់បន្ទុកមកលើកូនទេគឺជាបញ្ហារបស់ប៉ាម៉ាក់ដូច្នេះនៅពេលដែលមានមិត្តភ័ក្តិរបស់គាត់និយាយចំអកលក់លើយឬក៏និយាយលេងសើចថាប៉ាម៉ាក់របស់គាត់លែងគ្នាអីចឹងទៅចឹងធ្វើឲ្យកូនរបស់យើងអាចមានអារម្មណ៍មិនសប្បាយចិត្តយើងត្រូវស៊ាំកូនយើងឲ្យមានភាពធន់ផ្លូវចិត្តទៅលើការងារហ្នឹងពន្យល់ឲ្យកូនយើងយល់ហើយមានតែការពន្យល់ទេហើយនឹងចំណាយពេលជាមួយកូនឲ្យបានច្រើនទេដែលយើងគិតថាអាចនឹងសម្របសម្រួលនិងផ្ដល់អារម្មណ៍កក់ក្ដៅឲ្យកូនបាននេះគឺជាអ្វីដែលប៉ាម៉ាក់អាចចោទជាសំណួរបានមួយទៀតប៉ាម៉ាក់ទៅចោទសំណួរថាតើប៉ាម៉ាក់ទៅរក្សាគម្លាតយ៉ាងណារវាងគ្នានឹងគ្នាហើយបញ្ជៀសនៅស្ថានភាពនៃការឆ្លោះគ្នានៅចំពោះមុខកូនអញ្ចឹងទោះបីជាក្រោយពេលលែងលះការចុះមិនសម្រុងការមិនចុះសម្រុងគ្នាអាចនឹងនៅតែបន្តហើយនៅពេលដែលឪពុកម្ដាយនឹងជួបគ្នាដែលធ្លាប់លែងលះគ្នាហើយមកជួបគ្នាអាចនឹងបង្កទៅជាចំនួនដែរដូច្នេះយើងត្រូវបញ្ជៀសស្ថានភាពហ្នឹងហើយនិយាយជាមួយដៃគូរបស់យើងដែលយើងបានលែងលះហើយហ្នឹងគឺឲ្យគាត់ដឹងថាដើម្បីអនាគតរបស់កូនដើម្បីកូនឲ្យមានភាពកក់ក្ដៅយើងត្រូវតែបែងចែកពេលវេលាហើយនឹងការដែលយើងមិនចុះសម្រុងគ្នានៅកន្លែងណាមួយដែលមិននៅចំពោះមុខកូននេះជាអ្វីដែលប៉ាម៉ាក់ត្រូវចោទសួរហើយនឹងអាចព្យាយាមធ្វើបានក្នុងនាមជាប៉ាម៉ាក់ដែលមានទំនួលខុសត្រូវធ្វើយ៉ាងណាឲ្យកូននៅតែបន្តមានភាពកក់ក្ដៅហើយនឹងរីកចម្រើនទៅអនាគតរបស់កូនធានបទនេះខ្ញុំសូមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា